នៅលើលោកយើងនេះពិតជាមានរឿងចម្លែកចម្លែកដែលយើងនឹកស្មានមិនដល់ជាច្រើនឧទាហរណ៍ដូចជាបរិសម្នាក់នេះព្យាយាមផឹកទឹកនោមរបស់ខ្លួននិងយកទឹកនោមមកលុបមុខហើយគាត់បានអះអាងថាវានឹងជួយឲ្យគាត់ជាពីជំងឺបាក់ទឹកចិត្តព្រមទាំងធ្វើឲ្យគាត់ក្មេងជាងវ័យផងដែរលោក Hara Mandadin វ័យ32ឆ្នាំជាគ្រូបង្វឹកផ្នែកសុខភាពមកពីទីប្រជុំជន Fenborough បានអះអាងថារូបគាត់ផ្ទាល់ជាសះស្បើយពីជំងឺបាក់ទឹកចិត្តនិងសុខភាពល្អជាងមុនចាប់តាំងពីគាត់បានផឹកទឹកនោមរបស់ខ្លួនឯងជារៀងរាល់ថ្ងៃលោក Hari បានដឹងថាគាត់ចាប់ផ្ដើមអនុវត្តវិធីខាងលើនេះតាំងពី4ឆ្នាំមុនមកម្ល៉េះបន្ទាប់ពីបានអានអត្ថបទប្រយោជន៍នៃទឹកនោមក្នុងថ្ងៃមួយគាត់បានផឹកទឹកនោមចំនួន200មីលីលីត្រដែលផ្អាប់ទុក2សប្ដាហ៍ទៅដល់1ខែឯនោះនឹងលាយជាមួយនឹងទឹកធម្មតានិងទឹកនោមធម្មតាថ្មីថ្មីជារៀងរាល់ព្រឹកគាត់តែងតែយកទឹកនោមមកលុបលាងមុខនិងម៉ាស្សាថ្នមថ្នមដោយអះអាងថាវាជួយឲ្យគាត់ក្មេងជាងវ័យរហូតដល់មានមនុស្សមួយចំនួនមិនជឿថាគាត់ស្ថិតនៅក្នុងវ័យ32ឆ្នាំនោះឡើយគាត់យល់ស្របថាដំបូងឡើយវាមានរសជាតិពិបាកនឹងទទួលយកប៉ុន្តែយូរយូរទៅគាត់ពិតជាចូលចិត្តវាខ្លាំងណាស់យ៉ាងណាមិញលោក Hari បានបង្កើតនៅសិភៅចំនួន2ក្បាលដែលស្ដីអំពីអត្ថប្រយោជន៍នៃទឹកនោមក្នុងគោលបំណងចង់ឲ្យអ្នកអានបើកចិត្តទូលាយទទួលយកនូវការព្យាបាលដោយទឹកនោមជំនួសពីការប្រើប្រាស់ថ្នាំពេទ្យគួរឲ្យដឹងដែរថាទឹកនោមមានរសជាតិប្រៃប្រមាណជាង 95% ចំណែក 5% ទៀតមានសារធាតុចិញ្ចឹមដូចជាកាល់ស្យូមនិងដែកផងដែរបាទអញ្ចឹងរូបភាពទាំងនេះគឺជារូបភាពរបស់លោក Hari ជនជាតិអង់គ្លេសដែលលោកតែងតែបានផឹកទឹកនោមរបស់ខ្លួនឯងជារឿងរាល់ព្រឹកព្រមទាំងយកទឹកនោមទាំងនោះមកលុបលាងមុខហើយជឿជាក់ថាលោកនឹងក្មេងជាងវ័យព្រមទាំងជឿជាពីជំងឺបាក់ទឹកចិត្តផងដែរ